ខ្ញុំចង់ប្រាប់បងប្អូនថាការធ្វើកសិកម្មនៅក្នុងប្រទេសកូរ៉េនេះប្រជាពលរដ្ឋគេនេះឲ្យតែធ្វើកសិកម្មទោះបីជាចង់ក្រក៏ពិបាកក្រដែរឲ្យតែឧស្សាហ៍ក្នុងការធ្វើការបងប្អូនតែងតែឆ្ងល់មែនទេថានៅក្នុងប្រទេសកូរ៉េបើគេដាំផលិតផលកសិកម្មបានច្រើនយ៉ាងហ្នឹងតើគេនាំផលិតផលគេនឹងទៅណាបងប្អូននៅក្នុងប្រទេសកូរ៉េខុសពីកម្ពុជាយើងឆ្ងាយខ្លាំងមែនទែនសូម្បីតែប្រជាពលរដ្ឋខ្មែរយើងមកធ្វើការនៅក្នុងប្រទេសកូរ៉េខាងផ្នែកកសិកម្មនេះក៏ច្រើនមែនទែនសម្រាប់នៅក្នុងប្រទេសកូរ៉េគេរៀបចំប្រព័ន្ធទីផ្សារតែម្ដងគត់អាចធ្វើឲ្យប្រជាពលរដ្ឋនិយាយថាមានតែម្ដងតាក់ទងជាមួយអ្នកធ្វើកសិកម្មក៏ដោយមិនចាំបាច់វិស័យផ្សេងទេសូម្បីតែធ្វើកសិកម្មហ្នឹងបើមិនមានទេក៏អាចនឹងរស់នៅស្រួលដែរឲ្យតែគេយកចិត្តទុកដាក់ក្នុងការធ្វើកសិកម្មគឺមិនខ្វះទីផ្សារតែម្ដងអញ្ចឹងខ្ញុំចែករំលែកទៅកាន់បងប្អូនថាផលិតផលកសិកម្មរបស់ជនជាតិកូរ៉េហ្នឹងគេលក់ទៅណាអញ្ចឹងខ្ញុំក៏លេខមើលក្នុងទីផ្សារក្នុងប្រទេសកូរ៉េនេះបងប្អូនទីផ្សារគេគឺមាន3រដ្ឋគេរៀបចំស្រេចសម្រាប់ប្រជាកសិករដែលធ្វើកសិកម្មខ្នាតធំខ្នាតមធ្យមខ្នាតតូចសម្បីតែលក្ខណៈគ្រួសារក៏ងាយស្រួលក្នុងការលក់ផលិតផលកសិកម្មគេដែរសម្បីតែដាំបានម្ទេសដាំបានត្រប់3 4គីឡូ5គីឡូក៏មានទីផ្សារសម្រាប់លក់ដែរឲ្យតែគេចង់លក់អញ្ចឹងទីតាំងណាខ្លះដែលគេអាចលក់ផលិតផលកសិកម្មគេបានទី1គឺតាក់ទងជាមួយនឹងផលិតផលនាំទៅក្រៅប្រទេសតាក់ទងជាមួយនឹងនាំទៅក្រៅប្រទេសនេះគឺភាគច្រើនកសិកម្មខ្នាតស្តង់ដា10 20កេស100កេសឬក៏ច្រើនជាងហ្នឹងគឺគេមានទីតាំងមួយសម្រាប់ទិញផលិតផលកសិកម្មរបស់ប្រជាពលរដ្ឋគេមាននេះបងប្អូនទីតាំងនេះបងប្អូននៅពេលដែលប្រជាពលរដ្ឋគេដាំបានផលិតផលគេយកផលិតផលគេទាំងអស់មិនថាម្ទេសមិនថាត្រប់មិនថាទៅសក់អីជាដើមឲ្យតែដាំបានគឺប្រជាពលរដ្ឋគេនាំយកទៅលក់នៅទីហ្នឹងហើយគេយកផលិតផលកសិកម្មគេហ្នឹងនាំទៅក្រៅប្រទេសអញ្ចឹងតាក់ទងជាមួយនឹងផលិតផលកសិកម្មដែលខ្នាតធំគឺគេនាំទៅហ្នឹងសូម្បីតែខ្នាតតូចក៏ដោយបងប្អូនដាំបាន4 10គីឡូមួយកេស2កេសក៏គេអាចយកទៅលក់នៅទីហ្នឹងបានដែរហើយបើសិនជាគេអត់មានពេលវេលាក្នុងការដឹកផលិតផលនឹងយកទៅលក់នៅទីហ្នឹងគេមានឡានសម្រាប់ទៅដឹកដល់កន្លែងទៀតបើសិនជាគេវិចខ្ចប់ហើយគេអត់មានពេលវេលាឬក៏គេទៅណាបាត់ចឹងទៅគេមានផលិតផលនៅកន្លែងវិចខ្ចប់គេអាចតាក់ទងជាមួយក្រុមហ៊ុនហ្នឹងឲ្យទៅយកផលិតផលហ្នឹងយកមកកន្លែងនាំទៅក្រៅប្រទេសអញ្ចឹងទៅហើយចំពោះទីតាំងទី2ដែលគេលក់ផលិតផលកសិកម្មគេនោះគឺនៅក្នុងម៉ាតនៅក្នុងប្រទេសកូរ៉េផ្ទាល់តែម្ដងចំពោះការលក់នៅក្នុងប្រទេសកូរ៉េនេះប្រជាពលរដ្ឋគេដែលផលិតបានផលិតកម្មហើយផលិតផលកសិកម្មហ្នឹងគេអាចនាំគ្នាយកទៅលក់ក្នុងម៉ាតនៅក្នុងប្រទេសកូរ៉េអញ្ចឹងទៅហើយបង់ពន្ធជូនរដ្ឋនៅក្នុងប្រទេសកូរ៉េអញ្ចឹងទៅនេះតាក់ទងជាមួយនឹងចំណុចទី2ដែលគេអាចលក់ផលិតផលកសិកម្មគេបាននៅក្នុងប្រទេសកូរ៉េហ្នឹងគឺលក់នៅក្នុងម៉ាតហើយចំពោះចំណុចសំខាន់ចុងក្រោយដែលប្រជាពលរដ្ឋគេអ្នកដាំបាន3 4 10គីឡូនឹងអាចលក់ផលិតផលដោយមិនចាំបាច់បង់ពន្ធទៅលើទីផ្សារនោះគឺនៅក្នុងផ្សារបងប្អូននៅក្នុងប្រទេសកូរ៉េគេមានផ្សារដូច